បន្តទៅទៀត the most handsome animal បាទសត្វដែលសង្ហាជាងគេបំផុតគឺ tiger បាទ tiger គឺសត្វខ្លាបាទអាន tiger ខ្ញុំច្រឡំទៅជាស្រាបៀរគឺជាសត្វទេបាទ tiger សត្វខ្លាបាទអូខេខ្លាមិនខ្លាចទៅខ្លាចអាចខ្លានេះជាពាក្យលក្ខណៈបែបជាសុភាសិតខ្មែរបាទបងប្អូនសុភាសិតខ្មែរនិយាយថាខ្លាមខ្លាចឬគេថាពាក្យស្លោកពាក្យដាស់តឿនខ្លាមខ្លាចទៅខ្លាចអាចខ្លាបានន័យថារឿងមិនតាន់កាត់ឡើងភ័យទុកជាមុនអញ្ចឹងខ្លាមិនខ្លាចទៅខ្លាចអាចខ្លាយើងនិយាយភាសាអង់គ្លេសគេថា as you're not afraid of tigers why bother to scare of its dung បាទសូមគោរពជំរាបសួរអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទហើយសូមអរគុណច្រើនសម្រាប់ការតាមដានសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសារបស់យើងជារៀងរហូតមកបាទហើយសម្រាប់អ្នកដែលទៅឃើញវីដេអូរបស់ក្លឹបភាសារបស់យើងថ្មីបាទសូមកុំភ្លេចជួយ like ជួយ share ពី page Facebook របស់យើងផងហើយសម្រាប់ YouTube channel របស់យើងជួយ subscribe ហើយចុចរូបកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីបន្តទៀតបាទអូខេអរគុណច្រើនបាទមេរៀនអំពីក្លឹបភាសារបស់យើងនៅថ្ងៃនេះគឺយើងសិក្សានៅលើប្រធានបទរៀនតែងប្រយោគពីខ្មែរទៅជាភាសាអង់គ្លេសដដែលក៏ប៉ុន្តែប្រធានបទដែលយើងសិក្សានៅក្នុងប្រធានបទធំមួយនេះគឺយើងសិក្សាអំពី animal បន្តទៅទៀតបាទយើងមានមេរៀនច្រើនហើយអំពី animal ក៏ប៉ុន្តែដោយសារតែ animal គឺសត្វហ្នឹងវាមានច្រើនអញ្ចឹងមេរៀន1 2 3មេរៀនអត់ទាន់អស់ទេច្រើនមេរៀនបានអស់បាទអូខេអញ្ចឹងមេរៀន animal សម្រាប់ថ្ងៃនេះឧទាហរណ៍អំពី animal បន្តទៀតហើយសត្វគ្រប់ប្រភេទមានសិទ្ធិរស់រានដូចមនុស្សដែរបាទអាហ្នឹងយើងយកពី animal មកធ្វើឧទាហរណ៍បន្តទៀតបាទ all kinds of animals have their rights to live like human too បាទអញ្ចឹង animals ឡើយនេះគឺសត្វហើយគេនិយាយពី rights និយាយពីសិទ្ធិ rights to live សិទ្ធិរស់រានមានជីវិតជាធម្មតាសត្វនិងមនុស្សគឺស្រឡាញ់ការរស់រានមានជីវិតដូចគ្នាអត់ចង់ឲ្យគេបៀតបៀនទេអញ្ចឹងសិទ្ធិនឹងមានដូចគ្នាបាទអូខេអញ្ចឹងនឹងគឺជាឧទាហរណ៍ទី1អំពីពាក្យថាសត្វតទៅយើងចូលទៅសត្វដែលយើងរៀនថ្ងៃនេះគឺ salmon បាទ salmon អានថា salmon គឺត្រី salmon យើងហៅ salmon តាមរបស់គេដែរហើយជាភាសាអង់គ្លេសត្រីសាច់វាក្រហមហើយគេប្រើប្រព័ន្ធសម្រាប់មេរោគគេញ៉ាំសាច់វាយ៉ាងម៉េចអាហ្នឹងបងប្អូនយើងប្រហែលជាមានអ្នកខ្លះធ្លាប់ភ្លក់រសជាតិបាទអញ្ចឹង salmon បាទត្រី salmon ហ្នឹងគឺភាសាអង់គ្លេសហៅ salmon ឧទាហរណ៍គឺតើអ្នកធ្លាប់បានញ៉ាំត្រី salmon ហើយឬនៅយើងចង់និយាយប៉ុណ្ណឹងសួរគេថាធ្លាប់បានញ៉ាំត្រី salmon ហើយនៅគេល្បីថាត្រីនឹងវាឆ្ងាញ់ធ្លាប់បានញ៉ាំនៅតែយើងចង់សួរគេយើងសួរជាភាសាអង់គ្លេសថាម៉េចអូខេឧទាហរណ៍ងាយhave you tried salmon បើសិនបើយើងសួរនរណាម្នាក់អំពីការធ្លាប់ធ្វើអ្វីមួយលក្ខណៈដូចជាការសាកល្បងឬក៏ភ្លក់រសជាតិយើងអាចប្រើបែបនេះបាន have you tried ពេលថាតើអ្នកធ្លាប់សាកល្បងហើយឬនៅអញ្ចឹង have you tried salmon តើអ្នកឯងធ្លាប់សាកល្បងរសជាតិត្រី salmon ហើយនៅតែយើងនិយាយធម្មតាតើអ្នកធ្លាប់បានញ៉ាំត្រី salmon ហើយនៅបាទអញ្ចឹង salmon អូខេទី2គឺ seagull បាទ seagull ធម្មតាពាក្យ gull តទេនេះប្រែថាសត្វរំពេតែភាគច្រើនសត្វរំពេវានៅសមុទ្រអញ្ចឹងគេផ្សំពាក្យ sea មកជាមួយ sea មានន័យថាសមុទ្រអញ្ចឹង seagull គឺរំពេសមុទ្រយើងហៅថាសត្វរំពេតទេក៏បានដែរបាទ seagull បាទអូខេអង្គុយមាត់សមុទ្រមើលសត្វរំពេហើរស្រស់ស្រាយមែនតើចង់ដឹងសាកល្បងទៅអង្គុយមាត់សមុទ្រមើលហើយមើលសត្វរំពេវាហើរទៅមកអារម្មណ៍យើងប្រកាសជាស្រស់ស្រាយបាទអូខេអញ្ចឹងតែយើងនិយាយភាសាអង់គ្លេសថាម៉េចបាទ sitting by the seaside to see seagulls flying makes us feel fresh បាទអញ្ចឹងយកពាក្យ seagulls មកប្រើនៅក្នុងនេះអញ្ចឹងនឹងគឺជាប្រយោគឧទាហរណ៍បាទ seagulls សត្វរំពេបាទរំពេសមុទ្របាទអូខេបន្តទៅទៀតគឺ seal សត្វនេះគេហៅថា seal គឺសត្វភេបកែមុជទឹកបកែចាប់ត្រីបាទ seal បាទអូខេឧទាហរណ៍គេថាភេពូកែចាប់ត្រីណាស់ជឿអត់ថាសត្វភេបកែចាប់ត្រីប្រហែលជាអញ្ចឹងមែនព្រោះវាបកែមុជទឹកវាអាចរស់នៅក្នុងបរិស្ថានមួយលើគោកក៏បានក្នុងទឹកក៏បានតែពិសេសគឺវាបកែមុជទឹកតែម្ដងអញ្ចឹងដេញត្រីទាន់ក្នុងទឹកភាសាអង់គ្លេស It is said that a seal is really good at catching fish បាទអញ្ចឹង a seal បាទសត្វភេបាទអូខេបន្តទៅទៀត shark សត្វនេះគេហៅថា shark យើងមានជំរាប baby shark អីហ្នឹង
father shark បាត់ជំនាញកូនក្មេងណា shark គឺត្រីឆ្លាមបាទត្រីឆ្លាមមើលទៅរូបរាងគួរឲ្យខ្លាចដែរថ្មិញធំៗបាទ shark បាទគេអានថា shark អញ្ចឹងអូខេឧទាហរណ៍ត្រីឆ្លាមមានថ្មិញធំគួរឲ្យខ្លាចណាស់បាទថ្មិញរបស់ត្រីឆ្លាមហ្នឹងមើលទៅគួរឲ្យខ្លាចណាស់តែយើងនិយាយភាសាអង់គ្លេសថាម៉េចអូខេ sharks have big scary teeth បាទ sharks have big scary teeth បាទsharks ត្រីឆ្លាមបាទអូខេបន្តទៅទៀត snail សត្វនេះគេហៅថា snail គឺខ្យងបាទសត្វខ្យងណាភាសាអង់គ្លេសហៅថា snail បាទអូខេឧទាហរណ៍ខ្យងมันមានជើងសោះរត់ប៉ុណ្ណាំងឈ្នះសន្សាយដែរក្នុងរឿងពេញនិទានខ្មែរយើងខ្យងរត់ប៉ុណ្ណាំងឈ្នះសន្សាយថាតើយ៉ាងម៉េចអត់មានជើងផងសាយមានជើងវែងលោតលឿនទៀតរត់ចាញ់ខ្យងបាទអូខេអញ្ចឹងភាសាអង់គ្លេស snails have no legs but they win rabbit in a race បាទ snails have no legs but they win rabbit in a race ក្នុងការរត់ប៉ុណ្ណាំងគ្នាប្រកួតប៉ុណ្ណាំងគ្នា snails មេរៀនបាទអូខេបន្តទៅទៀតបន្ទាប់ពី snail គឺ snake វានេះអានថា snake គឺពស់បាទគេច្រើនពស់គឺសំដៅពស់វែងឃើញមុនគេគឺពស់វែង snake បាទអូខេពស់សុទ្ធតែគួរឲ្យខ្លាចទោះមិនមានពឹសក៏ដោយមែនតាពស់ទោះបីអត់មានពឹសក៏យើងឃើញវាញើតយើងខ្លាចវាដែរបាទអូខេយើងចង់និយាយអញ្ចឹងភាសាអង់គ្លេសគេថា all snakes are dangerous though they are not the venomous បាទ snakes ពស់យើងនិយាយតែគួរឲ្យខ្លាចខ្ញុំប្រើពាក្យអង់គ្លេសថា dangerous មិនថាគ្រោះថ្នាក់វាបង្កគ្រោះថ្នាក់ពស់ទោះបីជាយ៉ាងណាក៏វាបង្កគ្រោះថ្នាក់ដែរបាទអូខេ snakes ទោះបីពស់ថ្លាន់វាអត់ទាំងចេះចាប់ផងក៏ប៉ុន្តែវារួតរឹតហើយវាលេបអីចឹងទៅបាទអូខេ snakes បាទបន្តទៅទៀត spider បាទ spider គឺពីងពីងបាទសត្វពីងពីងបាទឃើញបាទមាន spider man ឯងបុរសពីងពីងបាទអញ្ចឹង spider បាទពីងពីងបាទអូខេឧទាហរណ៍ពីងពីងក៏ខំឈឺដែរក៏មើលងាយវាណាមែនតើសត្វពីងពីងចេះខំឲ្យខំឈឺដូចក្អែបអញ្ចឹងក៏មើលងាយវាណាបើតែបើតើវាអត់ខំមែនតែបើសិនបើធ្វើបាបវាតើច្រកប្រកែប្រហែលជាខំវិញបាទអូខេឧទាហរណ៍ភាសាអង់គ្លេស A spider can also bite and hurt you don't belittle it បាទអញ្ចឹង can bite and hurt ខំឈឺបាទ spider បាទអូខេបន្តទៅទៀតគឺ squirrel បាទរាងបាក់អាននេះ squirrel តែពីរម៉ាត់ទេតែអាដើមនេះព្យញ្ជនៈដូចជា3រួមគ្នាអញ្ចឹងយើងអាន squee សផងកផងវផង squirrel គឺសត្វកំប្រុកបាទកំប្រុកមើលទៅតាណាតាក់ទាញជាងគេកំប្រុកក៏ទុយវាមើលទៅតាក់ទាញហ្មងបាទអូខេឧទាហរណ៍អ្នកណាក៏ស្រឡាញ់កំប្រុកដែរព្រោះកតុយវាស្អាតបាទជាការពិតសត្វកំប្រុកហ្នឹងកតុយវាវែងជួនកាលគេយកកតុយវាមកដាក់ធ្វើបតោងសោអីជាគ្រឿងលម្អនៅក្នុងឡានអីយ៉ាងទៀតបាទអញ្ចឹងភាសាអង់គ្លេសសម្រាប់ប្រយោគនេះគឺ everyone loves squirrels as their tail are attractive បាទ attractive តាក់ទាញហ្មងយើងថាស្អាតហ្នឹងបានន័យថាវាតាក់ទាញអញ្ចឹងសត្វ squirrels គឺកំប្រុកបាទអូខេបន្តទៅទៀតគឺ swan ពាក្យនេះអានថា swan មិនអានថាស្វានទេគឺ swan គឺសត្វនេះខ្មែរយើងហៅថាហង្សបាទវាច្រើនសត្វហ្នឹងវាមានពណ៌សអញ្ចឹងស្តៀងក៏ងានដែរក៏ប៉ុន្តែវាធំជាងហើយរាងវាស្អាតជាងអាហ្នឹងគេហៅថាហង្សបាទគឺ swan ភាសាអង់គ្លេសថា swan បាទអូខេឧទាហរណ៍កុំច្រឡំកងានថាជាហង្សណាកងាននិងហង្សខុសគ្នាកងានតូចជាងហើយរាងកងានអត់ស្អាតសង្ហាដោយហង្សទេបាទអញ្ចឹងកុំច្រឡំគ្នាបាទ Don't confuse a goose as a swan បាទ Don't confuse a goose as a swan បាទ goose គឺកងាន swan គឺហង្សបាទផ្សេងគ្នាកុំច្រឡំបាទអូខេបន្តទៅទៀតគឺ tadpole គឺសត្វនេះខ្មែរយើងហៅថាកូនក្អុកអាហ្នឹងគឺជាកូនរបស់អង្កែបកូនរបស់ហ៊ីងកូនរបស់គីងគក់បាទប្រភេទសត្វពួកអង្កែបហ្នឹងគឺកូនរបស់វាជាលក្ខណៈដូចកូនត្រីមុនដំបូងវាអត់ទាន់មានជើងទេដល់ពេលវាធំតិចទៅវាដោះជើងយូរទៅវាដាច់កតុយវាកើតទៅជាកង្កែបវិញបាទឬក៏កើតជាគីគក់កើតទៅជាហ៊ីងវិញបាទអញ្ចឹងអាហ្នឹងភាសាអង់គ្លេសគេហៅថា tadpole បាទ tadpole បាទអូខេឧទាហរណ៍កូនក្អុកធំឡើងคล้ายទៅជាកង្កែបអាហ្នឹងវាជាការពិតបាទ
ភាសាអង់គ្លេស a tadpole grows up to be a frog បាទ a tadpole grows up to be a frog បាទធំឡើងគឺកើតទៅជាកង្កែបហើយ tadpole បាទអូខេបន្តទៅទៀត the most handsome animal បាទសត្វដែលសង្ហាជាងគេបំផុតគឺ tiger បាទ tiger គឺសត្វខ្លាបាទអាន tiger ខ្ញុំច្រឡំទៅជាស្រាបៀរគឺជាសត្វទេបាទ tiger សត្វខ្លាបាទអូខេខ្លាមិនខ្លាចទៅខ្លាចអាចខ្លានេះជាពាក្យលក្ខណៈបែបជាសុភាសិតខ្មែរបាទបងប្អូនសុភាសិតខ្មែរនិយាយថាខ្លាមិនខ្លាចឬគឺថាពាក្យស្លោកពាក្យដាស់តឿនខ្លាមិនខ្លាចទៅខ្លាចអាចខ្លាបើន័យថារឿងមិនតាន់កើតឡើងភ័យទុកជាមុនអញ្ចឹងខ្លាមិនខ្លាចទៅខ្លាចអាចខ្លាយើងនិយាយភាសាអង់គ្លេសគេថា as you're not afraid of tigers why bother to scare of its dung ហ្នឹងគឺអាចរបស់វាអត់ខ្លាចខ្លាមកទៅខ្លាចអាចវាធ្វើអីបាទ tigers បាទខ្លាបាទបន្តទៅទៀត toad ពាក្យនេះអានថា toad OAD បាទ TOAD toad គីងគក់បាទគីងគក់ដាក់អញ្ចឹងមើលចង់ស្តៀងកង្កែបហ្នឹងហ៎អត់ឃើញសូវក្រើមប្រហែលទេ toad បាទអូខេគីងគក់មានទៅសង្ហាចាញ់កង្កែបឯណាមែនតារាំងសង្ហាមិនចាញ់កង្កែបណាគាត់អត់ទៅយើងកង្កែបតិចតាអញ្ចឹងភាសាអង់គ្លេសគេថា a toad is not less handsome than a frog បាទអញ្ចឹង a toad គីងគក់បាទអូខេបន្តទៅទៀត tortoise ពាក្យនេះអាន tortoise តាមអាមេរិកអាន tortoise តែអង់គ្លេសអាន tortoise សត្វអណ្ដើកគេអានថា tortoise បាទអណ្ដើកផ្សេងកាធាយផ្សេងណាសត្វពីរផ្សេងគ្នាអញ្ចឹងអាសត្វអណ្ដើកហ្នឹងភាសាអង់គ្លេសគេហៅថា tortoise បាទ tortoise អណ្ដើកមើលរូបរាងបាទអូខេអណ្ដើកអាចនៅក្នុងទឹកក៏បានលើគោក៏បានជាធម្មតាវារស់នៅក្នុងទឹកក៏វាចេះរស់នៅលើគោក៏វាចេះរស់នៅអញ្ចឹងអណ្ដើកជាសត្វមួយពិសេសបាទ A tortoise can both live in the water and on the ground បាទ A tortoise can both live in the water and on the ground អញ្ចឹង tortoise គឺសត្វអណ្ដើកបាទអូខេចុងក្រោយគឺសត្វមួយទៀតអានេះគេអានថា turtle បាទ turtleអាមេរិកអាន turtle បាទសត្វកន្ធាយខុសពីអណ្ដើកជើងវាលក្ខណៈស្តៀងព្រុយរបស់ត្រីដែលអាចដៃរបស់ត្រីណាដែលអាចហែលទឹកបានអញ្ចឹងសត្វនេះប៉ាកែហែលទឹកហើយជើងវាដើរលើគោកអត់សូវប៉ាកែទេក៏ប៉ុន្តែបើនៅទឹកគឺវាហែលលឿនហ្មងបាទអញ្ចឹងអាហ្នឹងភាសាអង់គ្លេសហៅថា turtles គឺកន្ធាយបាទកន្ធាយអូខេឧទាហរណ៍សម្រាប់ពាក្យកន្ធាយកុំច្រឡំកន្ធាយថាជាអណ្ដើកណាជាការពិតកុំច្រឡំរូបរាងវាខុសគ្នាបាទអូខេនេះជាភាសាអង់គ្លេស Don't confuse a turtle with a tortoise បាទ Don't confuse a turtle with a tortoise បាទកុំច្រឡំអាពីរហ្នឹងអត់ដូចគ្នាទេអណ្ដើកមានវារាងមាំជាងវារស់នៅលើគោកក៏បានក្នុងទឹកក៏បានតែសត្វកន្ធាយគឺរូបរាងវាមើលទៅរាងស្ដើងជាងមិនមាំដូចអណ្ដើកទេហើយវារស់នៅតែក្នុងទឹកទេវាមិនចេះរស់នៅលើគោកទេវាអាចឡើងបានផ្លែនបាទអូខេអញ្ចឹងនេះគឺជាមេរៀនអំពីសត្វដែលយើងសិក្សាមួយមេរៀនគឺប្រហែលជា10 15ឧទាហរណ៍បាទយើងបង្កើតប្រយោគយើងរៀនសត្វថ្មីបាន14យើងរៀនបង្កើតប្រយោគថ្មីបាន15ប្រយោគអញ្ចឹងខ្ញុំជឿជាក់ថាមេរៀនមួយមេរៀនដែលយើងរៀនពាក្យថ្មីត្រឹម14 15ពាក្យហើយបង្កើត14 15ប្រយោគបើសិនបើអ្នកសិក្សាយើងសិក្សាឲ្យបង្កើតបានប្រហែលតែខ្ញុំបរៀនហ្នឹងគឺប្រកាសជាចេះភាសាអង់គ្លេសបើសិនបើបង្កើតបានកាន់តែច្រើនជាងហ្នឹងគឺចេះកាន់តែខ្លាំងខ្ញុំជឿជាក់អញ្ចឹងបាទអូខេអរគុណច្រើនបាទសម្រាប់ការតាមដានសិក្សាភាសាអង់គ្លេសជាមួយក្លឹបភាសារបស់យើងតាំងពីដើមរៀងរហូតដល់ចប់នៅក្នុងវីដេអូនេះបាទសូមគោរពលាបាទ